បាទសួស្តីបាទអ្នកប្រើប្រាស់នៅកម្មវិធីតុក្កតា Cartoon Metaphor បាទហើយបងប្អូនសិស្សានុសិស្សទាំងអស់បាទដែលបងប្អូនមានចំណាប់អារម្មណ៍ចង់រៀនបាទធ្វើតុក្កតាឬក៏យកតុក្កតានេះបាទយកធ្វើរឿងនិទានហើយយកមកផុសលើ YouTube ដើម្បីយើងរកលុយបាទចំណូលបន្ថែមបាទបន្ទាប់ពីយើងធ្វើការសិក្សាឬក៏សិស្សនិស្សិតដែលគាត់ចង់មានចំណូលបន្ថែមបាទអញ្ចឹងកម្មវិធីនេះគឺអាចឲ្យយើងធ្វើជាតុក្កតាខ្លួនឯងយើងបាទហើយយើងអាចបានទៅ copy ឬក៏ចម្លងខ្លួនឯងអញ្ចឹងវគ្គនេះគឺចូលវគ្គទី2ហើយបាទវគ្គមុនគឺខ្ញុំនិយាយទូទៅហើយវគ្គនេះគឺខ្ញុំនិយាយអំពីការធ្វើរឿងបាទរឿងបាទទូទៅកាលណាយើងចង់ធ្វើរឿងឬក៏អ្វីមួយនោះគឺយើងទាមទារឲ្យមានបាទនេះដំណើររឿងបាទអញ្ចឹងដំណើររឿងគឺយើងសរសេរបែបនេះបាទណាទៅជាលោកសុកលោកសៅណាលោកសុកអញ្ចឹងណាគឺយើងក៏ទៅចែកគ្នាបាទអញ្ចឹងនៅក្នុងអនឡាញគឺក៏មានរឿងបាទទី2គឺ background បាទថាផ្ទៃខាងក្នុងនេះផ្ទៃខាងក្នុងរបស់តួអង្គបាទហៅថា background បាទខាងក្រោយក្នុងនេះណាហើយ character character ហ្នឹងគឺតួអង្គណាយើងត្រូវការទីមទីមានតួអង្គឯតួអង្គទាំងអស់នេះគឺខ្ញុំបង្កើតខ្លួនឯងណាគឺយើងអាចបង្កើតខ្លួនឯងបានដូចគ្នាអញ្ចឹងបច្ចេកទេសនៃការបង្កើតគឺងាយបាទកាលណារៀនមួយខ្ញុំគឺខ្ញុំនឹងបង្ហាត់ឲ្យយើងចេះណាគ្រប់គ្នាដើម្បីឲ្យយើងបង្កើតតួអង្គឲ្យបានដោយឯងតែឥឡូវគឺយើងប្រើតួអង្គស្រាប់សិនណាដើម្បីយើងបង្ហាញដើម្បីខ្ញុំបានបង្ហាញអំពីការប្រើប្រាស់អូខេប្រូបអញ្ចឹងវាសំដៅថាប្រូបនឹងបានន័យថានេះគឺខាងក្រោមនេះហៅថាប្រូបណាប្រូបបានន័យថាគឺយើងសែលរូបភាពយើងថតណាគឺយើងថតឬក៏យើងបានតួអង្គពីអនឡាញអ៊ីនធឺណិតអីក៏ដោយណាឬក៏យើងបានពី website យើងអាច download តាម website ផ្សេងៗយកមកហើយការ download នោះដើម្បីយើងដាក់ទៅ YouTube បានយើង complete credit ឲ្យគេណាបើយើងរៀបថាបើយើងប្រើ website គេយើង credit website ឲ្យគេណាអញ្ចឹងយើង complete credit នឹងបានន័យថាយើងដាក់ link ខាងក្រោមឲ្យទៅគេវិញដើម្បីកុំឲ្យយើងជាប់ copyright ណាអញ្ចឹងដើម្បីយើងបានមកប្រើអូខេអញ្ចឹងទីទៀតយើងប្រាប់ខាង video បន្តទៀតណាគឺយើងរៀនអំពី probe សិនអញ្ចឹង probe យើងអាចស្វែងរក download បានឧទាហរណ៍ខ្ញុំដាក់ freepik ណាអូខេដាក់ freepik.com នេះយើងរងមើលណាយើងអាចវាយ website ហ្នឹងទៅក្នុង Google ណា freepik.com អញ្ចឹងយើងចង់បាន background យើងវាយ background អូខេមិនដឹងទៅខុសទេណា background cartoon បាទអញ្ចឹងយើងចង់បាន mountain ណា background cartoon mountain អញ្ចឹងគឺខ្ញុំ create ID គាត់ហើយដោយសារខ្ញុំវាយឈ្មោះរបស់គាត់ណាអញ្ចឹងខ្ញុំក៏ចូលមើល website គាត់ដែរបាទអញ្ចឹងនេះmountain គឺយើងអាចទាញណាគឺ file របស់គាត់ជា illustrator ឬក៏យើងយកវាជា psd ណាអាស្រ័យលើរបស់គាត់គឺរៀបថាយើងចង់បាន mountain អញ្ចឹងយើងអាចទាញយកមកដាក់ក្នុងរឿងរបស់យើងតែបងប្អូន complete credit ឲ្យខាង freepik.com វិញណាដើម្បីយើងបានបានថាបានសិតនៅក្នុងការប្រើប្រាស់ background របស់គាត់បាទរាល់ការយកគឺយើងត្រូវ create ID ទៅគេណា
អូខេអញ្ចឹងអានេះហៅថាប្រូបណាពេលយើងទាញទៅគឺ background ហ្នឹងគឺយើងអាចទាញជា background បានហើយនឹងយើងអាចទាញជាប្រូបបាទអញ្ចឹងវាសរុបរួមទៅគឺខាងក្រោយនេះហៅថា background ណាអញ្ចឹងមួយលក្ខណៈជាហៅថាប្រូបណាមួយអញ្ចឹងប្រូបអូខេបាទអញ្ចឹងយើងបន្តទៀតបាទឲ្យ sound សំឡេងសំឡេងគឺខ្ញុំបាទប្រើអ្នកខ្លះប្រើកម្មវិធីផ្សេងណាតែខ្ញុំប្រើ Adobe Audition CC 2015អាស្រ័យលើបងអូនបងអូនអាចប្រើ Adobe ក៏បានឬក៏កម្មវិធីណាដែលអាច support ជាមួយនឹងការកាត់ MP3 ណាគឺក៏ WAV file បានថាកាត់សំឡេងអញ្ចឹងបងប្អូនត្រៀមបើសិនជាអត់ទាន់មានណាបងប្អូនត្រៀមនៅកម្មវិធី Adobe Audition នេះទៅហើយ Adobe Audacity ក៏បានបងប្អូនបើបងប្អូនចេះប្រើណាគឺដូចគ្នាសម្រាប់ការកាត់សំឡេងកាត់អេចោលនេះគឺសម្រាប់កម្មវិធីកាត់សំឡេងណាអញ្ចឹងហើយការច្បល់ចូលគ្នាគឺខ្ញុំបានប្រើនៅថា Sony Vegas នេះណា Sony Vegas Sony Vegas ហ្នឹងគឺបងប្អូនអាចទាញឬក៏ស្វែងរកណាឬក៏ឲ្យនៅ local យើងហ្នឹងក៏ set up ឲ្យដើម្បីយើងអាចប្រើ